លឿនមែនតែនទៅសម្រាលថ្ងៃនោះសោះឥឡូវ6ខែបាត់ថ្ងៃនេះអូន Stacy មានអាយុគ្រប់6ខែដែលអាចញ៉ាំបបរខាប់គ្រប់គ្រឿងបានហើយអ៊ំពូមីងទាំងអស់គ្នាអើយប៉ុន្តែ Stacy គាត់មានចំណង់អាហារតាំងពី4ខែបងប្អូនអើយហើយតែឃើញយើងមនុស្សធំហូបអីអញ្ចឹងស្រក់ទឹកមាត់ពហិទឹកមាត់ហើយយកដៃយកនេះយកនោះយកទៅបៀមរហូតដល់ទៅពេលខ្ញុំយកគាត់ទៅចាក់បាក់សាំងទៅក៏ដុកទ័រណែនាំថាអូនគឺមានចំណង់អាហារដោយសារតែគាត់យកដៃបៀមដល់អញ្ចឹងខ្ញុំក៏ចំហុយបន្លែផ្លែឈើឲ្យគាត់ហូបតាំងពីអាយុ4ខែមកម៉េចពីថាដាក់អស់ដាក់អស់ហ្មងបងប្អូនអ៊ំពូមីងតែអូនញ៉ាំផ្លែឈើចំហុយហ្នឹងគឺញ៉ាំបានតែមួយមុខមួយមុខទេគាត់ថាអូននៅ4ខែម៉ាមីឲ្យញ៉ាំតែមួយមុខមួយមុខហើយអត់ឲ្យញ៉ាំឆៅទេត្រូវការចំហុយឲ្យឆ្អិនឆ្អិនចឹងអូនមើលតែយកវែកទៅបៀមទៅគឺដឹងហើយនេះដោយសារតែឥឡូវអូន Stacy អាយុ6ខែហើយម៉ាមីគឺថាទម្លាក់លេខទីតាំងទៀតហើយគឺអត់មានអីទេមួយថ្ងៃមួយថ្ងៃគឺម៉ាមីសើចតែរបស់ល្អល្អសម្រាប់ឲ្យអូន Stacy នឹងឯងហើយថ្ងៃហ្នឹងដែរគឺថាម៉ាមីត្រៀមធ្វើទឹកស៊ុបថ្លាទុកឲ្យអូន Stacy ដោយសារតែខ្ញុំគឺរវល់ខ្លាំងមែនតើអញ្ចឹងខ្ញុំឆ្លៀតធ្វើទឹកស៊ុបថ្លាដើម្បីទុកក្នុងទូទឹកកកទឹកស៊ុបថ្លាគឺសំខាន់មែនតើក្នុងការចម្អិនបបរខាប់គ្រប់គ្រឿងឲ្យអូនបើសិនជាយើងមានទឹកស៊ុបថ្លាស្រាប់ៗអញ្ចឹងដាក់ក្នុងទូទឹកកកអញ្ចឹងពេលណាកាលណាដែលយើងចម្អិនគឺវាលឿនហើយវាស្រួលចំពោះទឹកស៊ុបថ្លារបស់អូន Stacy ថ្ងៃនេះគឺខ្ញុំប្រើធុងមាន់ពោតប្រើផ្លែប៉ោមប្រើល្ពៅនិយាយទៅប្រើខ្ទឹមបារាំងនិយាយច្រើនមុខដែរហើយបញ្ជាក់បងប្អូនទឹកស៊ុបថ្លាបើសិនជាបងប្អូនដាក់ការ៉ុតកុំដាក់ថៃថៅឲ្យសោះណាខ្ញុំជឿថាម៉ាមីណាក៏ស្រឡាញ់កូនដែរហើយបើទោះបីជាអត់ល្ងុយឬក៏ធ្វើការងារច្រើនប៉ុណ្ណាក៏ដោយសម្រាប់ខ្ញុំគឺខ្ញុំយកចិត្តទុកដាក់ជាមួយកូនខ្លាំងមែនតើវាក៏ជាចំណែកក្តីសុខមួយសម្រាប់ខ្ញុំដែរហើយសម្រាប់ធុងមាន់មុននឹងខ្ញុំយកទៅធ្វើទឹកស៊ុបឲ្យអូន Stacy គឺខ្ញុំធ្វើការស្រុះវាសិនណាពេលដែលខ្ញុំស្រុះហ្នឹងគឺខ្ញុំបង់ខ្ទឹមដំចូលពី3ចំណិតចឹងណាដាក់ខ្ទឹមបែបនេះគឺកុំឲ្យវាឆ្អាបឬធុំក្លិនអីចឹងណាពិសេសវាធ្វើឲ្យធុងមាន់របស់យើងគឺស្អាតទៀតបន្ទាប់មកគឺយើងដាំទឹកឲ្យបានពុះហើយខ្ញុំបង់ខ្ទឹមចូលពី3កពឹសបង់ធុងមាន់ដែលយើងបានស្រុះមិញក៏ដូចជាបន្លែដូចជាសារាយនិយាយទៅគ្រឿងរបស់យើងចូលទាំងអស់តែម្ដងសម្រាប់ baby ទូចទូចអញ្ចឹងណាបងប្អូនយើងអត់ត្រូវប្រើគ្រឿងមនុស្សធំទេយើងត្រូវតែមានគ្រឿងសម្រាប់ baby ហ្មងជាទម្លាប់គ្រួសារខ្ញុំមិនថារបស់កូនរបស់ម៉ាមីទេរឿងរបស់ហូបរបស់ញ៉ាំរបស់ផឹកនេះគឺខ្ញុំប្រយ័ត្នណាស់ហើយសម្រាប់ទឹកស៊ុបថ្លាគឺយើងរំងាស់ធ្វើម៉េចឲ្យបាន2ទៅ3ម៉ោងណាបងប្អូនអាចបើកភ្លើងហឹមហឹមដើម្បីរំងាស់ចោលអញ្ចឹងណាធ្វើជាម្ដាយគេនិយាយពីថាឆ្លៀតណាស់អំឡុងពេលដែលរំងាស់ទឹកស៊ុបឲ្យកូនហ្នឹងគឺថាឆ្លៀតធ្វើការនេះនោះបានទៀតណាអោបងប្អូនហើយទៅយកវីដេអូនេះមកមើលបានដឹងថាសក់ខ្ញុំហួសគូតទៀតបាត់ទៅហើយទៅចាំបានថាពេលខ្ញុំសម្រាប់បាន2ខែគឺខ្ញុំបានកាត់សក់ហើយម្ដងហើយគឺមកចង្អុលដៃពីថាវែងលឿនអើយលឿនបងប្អូនថាសក់អ្នកធម្មតាមកចង្អុលដៃមកចង្អុលដៃសឹងរាប់ឆ្នាំអញ្ចឹងនឹកឃើញសម្ដីអ៊ំម្នាក់អាយុគាត់50ជាងហើយណាគាត់ថាតាំងពីតូចមកដល់ឥឡូវគាត់មិនដែលស្គាល់ជាតិថាសក់វែងគេមិននិយាយត្រង់ហ៎បងប្អូនប្រើឈុតសាប៊ូកក់សក់មកតីសក់វែងសក់ក្រាស់ដឹងខ្លួនទេក៏សួរខ្ញុំដែរថាសម្រាប់កូនហើយអត់មានកូនស្គាល់មុខជ្រុះសក់ជ្រុះអីទេកូនមុនមុនវិញបងប្អូននិយាយថាកូនស្មាននេះអាយុ4 5 6ខែនេះជ្រុះឡើងតប៉ែកក្បាលអស់ហ្មងអូនមើលទៅរូបនេះកណាតកូនខ្ញុំទី2ឆៃស៊ីងជ្រុះឡើងឆក់ខាងមុខអស់លិញគ្មានសក់ទេវិញហ៎កូនខ្ចីអត់មានជ្រុះសក់ឲ្យសក់លាស់ខ្លាំងទៀតឡើងក្រាស់ខ្មុកជុកហ្មងហើយសម្រាប់កូនបាន6ខែរត់ទៅកាត់ទៀតឯនេះថ្ងៃនេះគឺថាចូលជាងកាត់មកចង្អុលដៃទៀតហើយបងប្អូនខ្ញុំនិយាយចឹង3 4ខែមនុស្សធម្មតាមិនមែនវែងបានមកចង្អុលមកចង្អុលដៃស្រួលស្រួលទេខ្ញុំពិតជាសរសើរឈុតសាប៊ូកក់សក់មកតីមែនជំនាញខ្លាំងហ្មងទៅលើការព្យាបាលសក់ជ្រុះសក់ខូចសក់អង្គែសក់ប្រេងឲ្យលាបសិតស្បែកក្បាលជាពិសេសប្រដបង្កើតកូនសក់យើងមកវិញរាប់ពាន់រាប់ម៉ឺនសរសៃវាសក់យើងដុះលឿនដុះក្រាស់ដុះវែងលឿនណាស់នេះបងប្អូនឥឡូវកាត់មកចង្អុលដៃទៀតណាដោយសារតែវែងខ្លាំងពេកវាអត់ស្អាតទេបងប្អូនអាក្រក់មើលវិញណាមើលថាល្អថាប្រកែខ្លាំងប៉ុណ្ណាប្រើតាំងពីជ្រុះសក់ទាំងដុំទាំងដុំចង់ចង់ស្ទះលូចំណោមដែលកតាដែលធ្វើឲ្យសក់យើងជ្រុះរហូតសក់យើងស្ដើងឆក់តពេចអត់មានអីសាហាវជាងជ្រុះកូនស្គាល់មុខប្រែព្រោះអម៉ូនេះទេសើអត់បានទេកក់តាំងពីជ្រុះទាំងដុំទាំងដុំរហូតថយជ្រុះនៅសក់4 5សរសៃតាមទៅអ្នកដែលមានបញ្ហាសក់ជ្រុះមិនថាជ្រុះតិចជ្រុះច្រើនទេសូមកុំខ្ជិលកក់សក់កក់សក់មកទេអាកក់ទៀងទាត់សក់ក្រាស់សក់វែងលឿនហើយបាត់ជ្រុះមកមិនថាសក់ស្ដើងឆក់តពេកប៉ុណ្ណាណាប្រើឲ្យសក់ដុះឡើងវិញគ្រប់គ្នាហ្មងហើយតែនិយាយណែនាំរបស់ល្អឥឡូវទឹកស៊ុប Stacy គឺដល់ម៉ោងឆ្អិនល្មមស៊ុបមួយឆ្នាំងខ្ញុំរងាស់យកតែមួយចាននេះទេបងប្អូនហើយនាំបានមួយចានហ្នឹងគឺខ្ញុំយកកត្រង់មកត្រង់យកកាក់យកអីចេញឲ្យអស់ហើយមិនមែនតែកូនរបស់ម៉ាមីណាក៏កូនប៉ាប៉ាដែរតាសម្រាប់គ្រួសារខ្ញុំធ្វើការប្រចាំស្រីប្រុសទេបងប្អូនអើយកូនមិនមែនជាសម្ពាធរបស់យើងទេគឺជាក្តីស្រឡាញ់អីក៏ដោយយើងជួយធ្វើគ្នាវាកើតតែជាការចងចាំល្អៗអនុស្សាវរីយ៍ល្អៗអូននេះពេលអូន Stacy ធំឡើងបានមើលមិនដឹងជាសប្បាយចិត្តប៉ុណ្ណាទេដោយសារតែម៉ាមីនិងប៉ាប៉ាគឺរួមគ្នាមើលថែអូនបានយ៉ាងល្អមែនតើផ្ចង់មកចត់ខ្លាំងណាស់មើលទឹកស៊ុបមួយឆ្នាំងងាស់យកតែមួយចានទេណាហើយបានទឹកស៊ុបតែប្រហែលទេតែម៉ាមីចង់ឲ្យទឹកស៊ុបនឹងវាកាន់តែជាតិល្អនិយាយតាមត្រង់បងប្អូនតាគៀបនេះទិញតាំងពីអូន Stacy មិនទាន់មកនៅក្នុងពោះម៉ាមីមែនថាស្រឡាញ់ចង់បានកូនស្រីអើយចង់បានបានដល់ថ្នាក់ដល់ទិញតាគៀបទិញបូទិញអីទុកឲ្យកូននេះហើយនិយាយត្រង់បងប្អូនឥឡូវ Stacy គាត់អាយុ6ខែទៅដើរទៅណាមកណាអ៊ំពូមីងខ្លះក៏អត់ទាន់ដឹងគាត់សួររហូតសួរហាក្រែងកូនភ្លោះហើយក្រែងពីរហើយមិនឃើញតែមួយចឹងចាខ្ញុំជំរាបម្ដងទៀតណាបងប្អូនអ៊ំពូមីងអើយជ្រុះទៅវិញមួយហើយតាំងពីអាយុ3ខែមែនម្នាក់ខ្ញុំដាក់ឈ្មោះ Stella ម្នាក់ទៀតឈ្មោះ Stacy សម្រាប់អូន Stella ហ្នឹងគឺគាត់ពពោះជាមួយខ្ញុំបាន3ខែគឺគាត់ត្រឡប់ទៅវិញហើយនិយាយថាគាត់អត់មានបុណ្យអត់មាននិស្ស័យមួយយើងអញ្ចឹងណាសម្រាប់ខ្ញុំនៅតែស្រឡាញ់នៅតែចងចាំគាត់ជានិច្ចមកហើយក៏តាំងចិត្តថានឹងខំមើលថែ Stacy ឲ្យបានល្អបំផុតតែកូនយើងមិនថាស្រីមិនថាប្រុសយើងស្រឡាញ់ទាំងអស់ជឿទេមិនថាអ្នកពពោះមួយមួយនិយាយពីថាតស៊ូហើយបើអ្នកពពោះកូនភ្លោះវិញគឺកាន់តែតស៊ូខ្លាំងទៀតលើនេះដើរទៅណាមកណាពីណាក៏ទៅសើមិនតែសម្រាប់កូនបានតែប្រហែលខែស្បែកឡើងសខ្លាំងម៉ែចាកូន2កូន3ហើយបើមិនខំមិនបានបងប្អូនសារតែខ្ញុំបុកប្រើជាមួយនឹងលេមកតៃឈុត VIP នេះខំមិនបងប្អូនអើយពេលខ្ញុំដាក់កូនភ្លោះនឹងខ្ញុំបុកថ្នាំអរម៉ូនខ្លាំងអញ្ចឹងស្បែកយើងឡើងខ្មៅជាំទាំងមុខជាំទាំងខ្លួនជាំមុខខ្ញុំជឿហ្មងទៅលើមកតៃ collagen plus នេះមុនចុងក្រោយដែលខ្ញុំកែត្រូវត្រៀមនឹងចេញលក់ក្នុងពេលឆាប់ៗ ឆាប់ៗនេះហើយស្បែកយើងឲ្យលងថ្លាឲ្យបាត់ជាប់អស់លីងស្ដាយពេលដែលខំតេស្តតាំងពី2021មកដល់ឥឡូវ2025 4ឆ្នាំជាងទេដោយសារតែយើងកូនច្រើនហើយអាយុច្រើនហើយបើយើងអត់បុកជំនួយពីក្រៅផងពីក្នុងផងអត់បានទេណាបើចានេះរូបមន្ត premium ពីប្រទេសជប៉ុនមកភេទ collagen plus ហ่าបងប្អូនហូបតែ7ថ្ងៃ10ថ្ងៃឃើញផលមកស្បែកយើងប្លែកអលងថ្លាគីឡូកន្លះ skin មកជួយសុខភាពស្បែកយើងល្អខ្លាំងជួយកាត់បន្ថយមុនស្នាមជាំស្លក់ដក់ក្រុមភ្នែកអីគឺបានល្អជួយសក់កញ្ចក់ភ្នែករបស់យើងឲ្យមានសុខភាពល្អជួយឲ្យយើងគេងលក់ស្រួលសាច់ចាំហាប់ក្មេងជាងវ័យមក collagen បុកជំនួយសុខភាពពីខាងក្នុងហើយកុំបុកប្រើជាមួយនឹង scrub សាច់ចាំមួយអាទិត្យឡើង2 3ដងណាបងប្អូនសាច់ចាំនេះមានរូបមន្តជួយសាច់យើងចាំតសៃខ្ចីឬមករដូវអីសាប្រើឲ្យមានកន្លែងចូល steam ជួយតសៃតសងរបស់យើងដើរស្រួលស្បែករបស់យើងស្អាតក្រាប់មួយអាទិត្យ2 3ដងហើយកុំអាលលាបលេណាក្បួនបុកយកស្បែកសខ្ចីសឈូកសស្លេកមកវិញលឿនណាគឺយើងលាបសេរ៉ូមស្បែកឡើងខ្មៅកខិងកខឹមកខាំងដូចខ្ញុំក្រោយឆ្លងតលេហើយចាំប្រើក្បួនហ្នឹងក្រាប់មួយអាទិត្យ2 3ដងហើយលាបសេរ៉ូមហើយចាំលាបលេមួយតៃពីលើនិយាយមែនអ្នកខ្មៅខ្លាំងប៉ុណ្ណាក៏ដោយខ្លះសប៉ុន្តែអាប់ហើយស្អាប់ស្បែកស្ងួតស្បែកខ្មៅស្បែកលឿងសង្វាមានអាចរុយមានមុនខ្នងតែមួយឈុតហ្នឹងខ្ញុំតានីជូនហ្មងហូប collagen ហើយប្រើលេមួយតៃឈុត VIP នេះថាស្បែកសខ្ចីសថ្លាជះមកខ្ញុំក្រោយសម្រាប់ស្បែកខ្ញុំយ៉ាប់មើលឡើងក្រៀមដូចត្រីងៀតប៉ុណ្ណឹងប្រើហើយស្បែកខ្ញុំតែ2 3ខែឡើងដើរតាណាគ្មានបណ្ណាគេដឹងថាខ្ញុំកូនខ្ចីងើបសល់មកវិញដូចដើមហ្មងលើសម្រាប់បាន6ខែស្បែកកាន់តែជះទៅជះទៅសខ្លាំងទៅខ្លាំងទៅសាលេមួយតៃជាប្រភេទលេវីតាមីនពិតប្រាកដហ្មងអ្នកក្រោយសម្រាប់ហើយក្រៀមដូចត្រីងៀតស្ងួតស្អាតស្បែកមួយដែលខ្វះវីតាមីនខ្លាំងហើយយើងហូប collagen ហើយបុកលាបលេឲ្យខ្លាំង scrub ហើយលាបសេរ៉ូមខ្ញុំនិយាយមែនឈុតហ្នឹងគឺត្រូវគ្នាខ្លាំងហ្មងភាពល្អស្បែកភ្លឺស្បែកម៉ត់ស្បែកថ្លាយើងចេញមកឡើងដូចកញ្ចក់ហ្មងតែគេថាអ្នកតសៃជ័យស្បែកអាប់ស្បែកអត់ស្អាតអូនប្រើតាមខ្ញុំមកស្បែកសឡើងថ្លាឡើងម៉ត់ហ្មង។